ចិនលុបចោលការកម្មង់សាច់ជ្រូកពីអាមេរិក 12,000 តោនចំពេលសង្គ្រាមពុនគយកំពុងតានតឹង វ៉ាវចំណេញកំ KK The Resident 598 ប្រកបអាជីវកម្មស្នាក់នៅជួលក្នុងពេលតែមួយ 3 in 1 រីករាយនឹងការបញ្ចុះតម្លៃច្រើនសន្ធឹកសន្ធាប់រហូតដល់ 10% និងលក្ខខណ្ឌបង់ប្រាក់មានច្រើនជម្រើសសូមទំនាក់ទំនងឥឡូវនេះសម្រាប់ព័ត៌មានបន្ថែម ក្រសួងកសិកម្មអាមេរិកបានបង្ហាញទិន្នន័យថាប្រទេសចិនបានលុបចោលការនាំចេញសាច់ជ្រូកមកកាន់ទីផ្សារអាមេរិកសរុប 12,000 តោនដោយសារបញ្ហាពន្ធគយនិងបានធ្វើឲ្យសង្វាក់ផ្គត់ផ្គង់សាច់នៅអាមេរិកប្រឈមនឹងភាពខ្វះខាតរយៈពេលខ្លីសារព័ត៌មាន The Hill បានចុះផ្សាយថានេះគឺជាការលុបចោលការនាំចេញសាច់ជ្រូកធំបំផុតរបស់ចិនចំពោះទីផ្សារអាមេរិកតាំងពីផ្ទុះជំងឺរាតត្បាត COVID-19 ប្រទេសចិនគឺជាអ្នកនាំចូលសាច់ជ្រូកធំបំផុតទី3សម្រាប់អាមេរិកបន្ទាប់ពីមិចស៊ិកនិងជប៉ុនចិនគឺជាអ្នកផលិតសាច់ជ្រូកធំបំផុតលើពិភពលោកដោយបានផ្គត់ផ្គង់ទូទាំងសកលលោកក្នុងមួយឆ្នាំប្រហែល57លានតោនហើយក្នុងនោះបាននាំចេញទៅអាមេរិកប្រហែលកន្លះលានតោនក្នុងមួយឆ្នាំមូលហេតុដែលបណ្ដាលឲ្យចិនលុបចោលការនាំចេញសាច់ជ្រូកទៅអាមេរិកដោយសារពន្ធនាំចូលសាច់សម្រាប់ទីផ្សារអាមេរិកបានឡើងរហូតដល់ 172% ដែលធ្វើឲ្យតម្លៃសាច់ខ្ពស់ខ្លាំងពិបាកក្នុងការលក់រាយជូនដល់អតិថិជន